ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនឹងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរំចិត្តខ្មែរទាំងអស់នៅលើពិភពលោកណាតាណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ7កើតខែមិញឆ្នាំចសម្រតស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃច័ន្ទទី11ខែកុម្ភៈគ្រិស្តសករាជ2019ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយនាំមកនៅព្រះធម៌ដែលបានសិក្សាតាមបទព្រះគម្ពីរព្រះសតនបិដកទីខនិកាយបារិកវៈតើព្រះធម៌លោកបានត្រាស់សម្ដែងយ៉ាងដូចម្ដេចតាមការពិតព្រះធម៌នេះក្នុងសង្គមរបស់សត្វលោកក្នុងសង្គមរបស់មនុស្សបើសិនជាស្ដេចក៏យល់ព្រះធម៌នេះប្រសិនបើមេអ្នកដឹកនាំក៏យល់ព្រះធម៌នេះយើងជឿជាក់ថាវិបត្តិมันអាចកើតមានក្នុងសង្គមកម្ពុជារដ្ឋឬក៏យើងនិយាយថាវិបត្តិมันអាចកើតមានក្នុងសង្គមខ្មែរជាដាច់ខាតតែប្រសិនបើព្រះសង្ឃលោកអ្នកសំដែងធម៌កុំសំដែងនាំឲ្យប្រជាពុទ្ធបរិស័ទភ្លេចស្មារតីដូច្នេះដែលខ្ញុំលើកមកនេះហាក់ដូចជាចំទាស់ឬខ្ទាស់តាមការប៉ັດជើងបៃដកលោកសំដែងច្បាស់ណាស់ស្ដីអំពីកលញ្ញតាចុះបកាលមានភ័យយ៉ាងហ្នឹងយើងនៅតែក្អាកអាយយើងនៅតែហក់លោតសំដែងពោលគឺស្ការដៃស្ការជើងអត់ប្រាប់អត់បញ្យលនៅរាល់ទាំងវើដែលខ្មែរមានវិបត្តិសួរថាតើនេះស្រាប់ទៅតាមកលញ្ញតាឬក៏សំដែងដើម្បីឲ្យភ្លេចបងប្អូនជនរួមចិត្តបងប្អូនជនរួមចិត្តខ្មែរទាំងឡាយសក្តីនេះកាលបើយើងនៅតែភ្លេចភ្លឹកដោយខ្លួនឯងយើងធ្លាក់ទៅក្នុងធម៌ប្រមាថហើយណាស់ហើយចុះព្រះធម៌ដើម្បីនឹងលើកមកក្នុងឱកាសនេះថាតើព្រះធម៌នោះនឹងលើកយ៉ាងដូចម្ដេចតាមការពិតព្រះធម៌ដែលបានសិក្សាតាមបទព្រះគម្ពីរលោកពោលអំពីសេចក្តីស្អាត3យ៉ាងបងប្អូនជនរំចិត្តខ្មែរទាំងឡាយពាក្យថាស្អាត3យ៉ាងជឿឬមិនជឿជឿឬមិនជឿបើស្អាតខ្មែរ
មានវិបត្តិឬក៏មិនមានបើដូច្នោះយើងដូចជាមិនគួរឆ្ងល់ទេខ្មែរពិតជាមិនស្អាតបើខ្មែរស្អាតខ្មែរគ្មានវិបត្តិយ៉ាងដូច្នេះទេសេចក្តីស្អាតបីយ៉ាងសេចក្តីស្អាតដោយកាយនោះគឺទី1សេចក្តីស្អាតដោយវាចានោះគឺទី2សេចក្តីស្អាតដោយចិត្តនោះគឺជាទី3បងប្អូនជនរួមជាតិខ្មែរទាំងឡាយសួរថាតើលំបាកយល់ឬក៏មិនលំបាកយល់បើសិនជាស្ដេចក៏ស្អាតបើសិនជាសង្ឃក៏ស្អាតបើសិនជាមេអ្នកដឹកនាំក៏ស្អាតយើងពិតជាមិនមានវិបត្តិសង្គមខ្មែររះខ្មែរទាំងអស់ពិតជាមិនមានវិបត្តិដោយខ្មែរមាននេះទេសួរថាតើអ្នកណាទៅណោហ៊ានប្រកែកជជែកថាគ្មានវិបត្តិចុះអ្វីទៅខាងលើមានកាន់ប្រនងដំបងដើម្បីខំតសាខំតវ៉ាដោះស្រាយនៅរាល់ជីវិតដែលលោកកំពុងតែជួបចុះប្រសិនបើតោសយ៉ាងនឹងទៅហើយស្រាប់តែការពោលការសំដែងការថ្លែងទាំងឡាយមិនបានប្រាប់ដូច្នេះស្អាតទាំង3នេះមានក្នុងឱកាសនោះដែរឬយ៉ាងណាមិនមានទេមែនហើយមែនហើយរាជប្រជារងកម្មរាជប្រជារងគ្រោះរីឯលោកអ្នកសំដែងភ្លេចគិតភ្លេចនឹកឃើញរាល់ទង្វើរាល់វិបត្តិនៃរាជប្រជាមែនហើយបានឆ្ងាញ់នៅស្រួលមានបានខ្វល់ឯណាអំពីសេចក្តីទុក្ខរបស់រាជប្រជានេះគឺខុសនេះគឺខុសព្រះចិនស្រីមិនដូច្នោះទេព្រះចិនស្រីមិនដូច្នោះទេសូមបីតែទេវតតភិក្ខុទោះបីទេវតតភិក្ខុមិននឹងស្ដាប់អង្គប្រជាសាស្ដាយ៉ាងណាក៏ដោយក៏ព្រះអង្គនៅតែពោលក៏ព្រះអង្គនៅតែសំដែងប្រាប់ទៅដល់ទេវតតភិក្ខុទោះបីកោកាលិកភិក្ខុមិនស្ដាប់យ៉ាងណាក៏ព្រះអង្គទ្រង់ប្រកាសសំដែងទៅកាន់ភិក្ខុទាំងឡាយចុះកាលបើសិនជាដូចជាយ៉ាងស្ដេចទាំងពីរអង្គមានកោលយៈវង្សនិងមោលយៈវង្សដែលលើកតបមកប្រាថ្នានឹងដណ្ដើមច្បាំងយកស្ទឹងរហណីសួរថាតើអ្នកណាទៅខត់គឺមានតែអង្គប្រជញ្ញស្រីចុះកាលបើប្រសង់លោកអ្នកពោលលោកអ្នកសំដែងមិនសំដែងប្រាប់អំពីហេតុនិងព្រឹត្តិការណ៍យ៉ាងនេះសួរថាតើតើប្រអ្នកប្រាថ្នាបននៅត្រង់កន្លែងណាបងប្អូនជនរួមជាតិខ្មែរទាំងឡាយខ្មែរដើរខុសទិសហើយខ្មែរដើរខុសទិសហើយដូច្នេះខ្ញុំរលឹកចាប់ផ្លឹកខ្មែរមិនស្អាតទេទាំង3ស្អាតដោយកាយស្អាតដោយវាចាស្អាតដោយចិត្តមិនស្អាតទេកាលបើមិនស្អាតខ្ញុំរលឹកចាប់ផ្លឹកព្រះចិនស្រីលោកបានត្រាស់សម្ដែងនៅទៅណាសេចក្តីមិនប្រមាទលោកចៃចេញជា2ប៉ុន្តែខ្មែរទាំងអ្នកសម្ដែងទាំងអស់ក៏នឹងធ្លាក់ទៅក្នុងអ្នកសេចក្តីប្រមាទទៅវិញគឺមិនមែនធ្លាក់ទៅក្នុងសេចក្តីមិនប្រមាទទេ
ចឹងបើកាលណាបើកាលណាប្រមាទហើយនេះហើយគឺកងនៃសេចក្តីຕົកនេះគឺជាសក្ខីភាពជឿឬក៏មិនជឿបងប្អូនជនរួមជាតិខ្មែរទាំងឡាយធ្វើឲ្យខ្ញុំរលឹកចាប់ផ្លឹកព្រះចិនអាស្រ័យត្រង់បានត្រាស់សម្ដែងថាហន្តតេនិភិកវេអមន្តយាមិវោវយធម្មាសង្ខារាអបមាទេនៈសម្បាទេថៈចឹងណាទេណាលោកបានពោលច្បាស់ថាមនិលភិក្ខុទាំងឡាយតថាគាត់ដាស់តឿនអ្នកទាំងឡាយអ្នកទាំងអស់គ្នាសង្ខារទាំងឡាយមិនទៀងចុះបើព្រះអង្គទ្រង់បានត្រាស់សម្ដែងយ៉ាងហ្នឹងបើស្ដេចគ្មានធម៌ហេតុអ្វីបានតែសង់លោកអ្នកបួសឆាន់បាយអ្នកស្រុកក្រំតែសម្ដែងប្រាប់មិនបានបើស្ដេចក៏មិនដឹងទៅហើយបើអ្នកដឹកនាំក៏មិនដឹងទៅហើយហើយថែមទាំងប្រសង់ក៏មិនដឹងសួរថាតើអ្នកណានាំសក់មកឲ្យដូច្នេះសង្ខារទាំងឡាយមិនទៀងបើយល់ច្បាស់ថាសង្ខារទាំងឡាយមិនទៀងព្រះសង្ឃក៏មិនត្រូវធ្វេសប្រហែសរីឯលោកអ្នកសំដែងធម៌ក៏មិនត្រូវធ្វេសប្រហែសបើសង្ខារមិនទៀងយ៉ាងហ្នឹង life is impermanent but that is permanent what do you supposed to do today កាលបើយើងដឹងថាជីវិតមិនទៀងការស្លាប់ពិតជាទៀងតើអ្នកគួរតែធ្វើយ៉ាងដូចម្តេចក្នុងថ្ងៃនេះប្រព្រឹត្តទុច្ចរិតឬសម្ដែងប្រាប់ឬក៏មិនប្រាប់ចុះសម្ដែងប្រាប់យ៉ាងដូចម្តេចបើស្ការដៃស្ការជើងស្រាប់តែកលេសប៉ោងពេញហឫទ័យអាងតែរះប្រជាលោកមិនដឹងអាងតែរះប្រជាលោកមិនយល់សង្គមកើតកលយុគសង្គមកើតវិបត្តិក៏អត់ប្រាប់អត់សម្ដែងដូច្នេះតួនាទី6ប្រការណាតែណារបស់សង្ឃគឺមិនមានកាលបើមិនមានហើយសុថាតើការតបកិច្ចបំពេញនោះនឹងមានមកអំពីណាបងប្អូនជនរួមជាតិខ្មែរទាំងឡាយនេះហើយគឺជាវិបត្តិរបស់ខ្មែរដែលកើតក្នុងសង្គមសពថ្ងៃដូច្នេះព្រះអង្គលោកបានត្រាស់សម្ដែងណាតែណាលោកពោលច្បាស់ថាសង្ខារទាំងឡាយមានការសូន្យជាធម្មតាអ្នកទាំងឡាយចូលញ៉ាំងប្រយោជន៍ឲ្យសម្រេចដោយសេចក្តីមិនប្រមាទចុះបងប្អូនជនរួមជាតិខ្មែរទាំងឡាយការប្រមាទនេះគឺមានអត្ថន័យពីរការប្រមាទពោលគឺប្រមាទថាណាស់ទេណាការបៀតបៀនពោលគឺអ្នកដាតីអញ្ចឹងណាស់ទេណាការញោមញីធ្វើឲ្យអ្នកដាតីកើតនៅកង្វល់កើតនៅវិបត្តិដូច្នេះបើកលយុគកើតក្នុងសង្គមដោយសារប្រមាទថាណាស់ទេណាហើយព្រះសង្ឃនោះក៏មិនប្រាប់ព្រះសង្ឃនោះក៏មិនសំដែងព្រះសង្ឃនោះក៏រអិលប្រមេលធ្លាក់ចូលចុះទៅក្នុងសក្តិប្រមាទដូចគ្នាពីព្រោះអ្វីពីព្រោះព្រះសង្ឃអង្គនោះបានសាងព្រះភ្នោះហើយគួរតែប្រព្រឹត្តធម៌ឲ្យត្រូវឲ្យត្រង់មិនលុះនៅក្នុងអំណាចអកតិធម៌ដូច្នេះបើកាលណាណាទេណាមិនពោលមិនសំដែងដូច្នេះព្រះសង្ឃអង្គនោះក៏ធ្លាក់ចូលចុះទៅក្នុងសក្តីប្រមាទដូចគ្នាព្រោះអ្វីព្រោះឆាន់បាយអ្នកស្រុកព្រោះទីសេនាសនៈរបស់អ្នកស្រុកបច្ច័យបណ្ណបាន
គិលានភេសជ្ជៈបរិខាគឺរបស់អ្នកស្រុកតាមការសិក្សាព្រះចិនស្រីលោកបានត្រាស់សម្ដែងតាមព្រះកម្ពីព្រះសតនបិដកលោកបានពោលច្បាស់ថាមនិរភិក្ខុទាំងឡាយបើអ្នកទាំងឡាយពុំមានសិលបរិសុទ្ធអ្នកទាំងឡាយពុំគោរពប្រតិបត្តិតាមផ្លូវនិងមគ្គារបស់អង្គព្រះចិនស្រីទ្រង់បានត្រាស់សម្ដែងសិលមិនបានបរិបោសិលប្រព្រឹត្តសិលប្រពៃបើអ្នកឆាន់បាយអ្នកស្រុកដែលគេប្រកែនដោយសទ្ធាហើយទោះកហបតីទោះមន្ត្រីទោះសេដ្ឋីទោះឧបាសកឧបាសិកាធម្មតាកាលបើអ្នកទាំងឡាយមិនមានសិលបរិសុទ្ធអ្នកមិនដើរតាមផ្លូវដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងអ្នកគូយកដំដែកដុតឲ្យក្ដៅហើយទំពាលេបប្រសើរជាជាងទទួលនៅទេយ្យទានអំពីទាយុទាយិកាបើស្លាប់ក៏ប្រសើរឬក៏ត្រឹមតែរលាក់មាត់ឬក៏បំពង់កនេះក៏ជាការប្រសើរបងប្អូនជនរួមជាតិខ្មែរទាំងឡាយល្មមសិក្សាប្រធមដោយខ្លួនឯងទៅយើងមានមេមិនប្រកបដោយធម៌យើងមានអស់លោកអ្នកដឹកនាំមិនប្រកបដោយធម៌យើងមានសង្ឃក៏អត់មានការសំដែងនិងប្រាប់ឲ្យបានយល់ឲ្យបានដឹងក្នុងពេលបច្ចុប្បន្នពោលគឺកលញ្ញតាសង្គមខ្មែរដែលកើតកលយុគដូច្នេះបើសិនជាកលយុគយ៉ាងដូច្នេះហើយក្នុងទីនោះមានបណ្ឌិតឬមិនមានទេចឹងហើយទៅព្រះចិនស្រីទ្រង់បានត្រាស់សំដែងថាភ័យទាំងឡាយគឺកើតមកតែអំពីពៀលឧបទ្រពទាំងឡាយក៏កើតមកតែអំពីពៀលមិនកើតមកពីបណ្ឌិតទេឧបសគ្គទាំងឡាយក៏កើតមកតែអំពីពៀលគឺមិនកើតមកតែអំពីបណ្ឌិតទេនេះគឺព្រះធម៌ទេណាដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងដូច្នេះព្រះធម៌សុថាតាសង្គមខ្មែរមានឬក៏មិនមានអបមាទៈឬក៏សក្តីប្រមាទទេណាសក្តីមិនធ្វេសមិនប្រហែលឬមិនធ្វេសប្រហែលណាស់ទេណាការមិនធ្វេសស្មារតីការប្រុងប្រយ័ត្នក្នុងការប្រុងប្រយ័ត្នចនិចមានឬការប្រុងមិនឲ្យភ្លៀងផ្លត់ស្មារតីមានឬការប្រយ័ត្នមិនធ្វើអំពើអាក្រក់មានឬធ្វើការដោយអបមាទៈប្រតិបត្តិធម៌ច្បាប់ដោយអបមាទៈមានឬអបមាទៈជាធម៌ចម្បងណាស់ទេណាជាងកុសលធម៌ទាំងពួងជាមេត្តានៃសេចក្តីសុខចម្រើនបងប្អូនជនរួមជាតិខ្មែរទាំងឡាយលោកបានពោលច្បាស់ថាចុះប្រសិនបើប្រសងនោះមិនបានប្រាប់មិនបានសម្ដែងស្ដីអំពីអបមាទធម៌ចំពោះអ្នកដែលធ្វើដល់ប្រជានរាដោយអង្គប្រជិនស្រីលោកបានហាមលោកបានខត់សូម្បីតែស្ដេចកលវលយវងនិងមោលយវងដែលមកប្រាថ្នាច្បាំងដណ្ដើមស្ទឹងរហណីដូច្នេះព្រះអង្គអ្នកមានមេត្តាធម៌អ្នកមានករណាអ្នកមានមុទិតានិងអបេខាដូច្នេះព្រះអង្គមិនបានបណ្ដោយឲ្យវិបត្តិនោះកើតក្នុងសង្គមនោះ
ក្នុងទីនោះហើយនេះហើយដែលជាបកលប្រាថ្នាបុណ្យសន្សំណាស់តែណាស់សក្តីល្អរហូតដល់ព្រះចិនអាស្រ័យក៏បានសម្រេចធរជន់ខ្ពស់ពលគឺអរហន្តសម្មាសម្ពុទ្ធមិនត្រឹមតែប៉ុណ្ណោះទេព្រះអង្គក៏បានសម្រេចនិព្វានពលគឺអនុបាទេសេសៈថែមទៀតផងចុះប្រសិនបើចុះប្រសិនបើព្រះសង្ឃឬលោកសង្ឃដែលពុំបានដឹងអំពីព្រឹត្តិការណ៍ក្នុងសង្គមដែលមានវិបត្តិយ៉ាងណាហើយមិនពលមិនសំដែងដូច្នេះការឆាន់បាយអ្នកស្រុកគឺពិតជាដូចខ្ញុំបានពលហើយគួរទំពាដំដែកឲ្យក្ដៅហើយឆាន់ឬបរិភោគនេះគឺជាការប្រសើរការពោលមកនេះការពោលមកនេះគឺមិនមែនសំដៅទៅលើសង្ឃអង្គគ្រប់ព្រះអង្គទេគឺសំដៅទៅលើព្រះសង្ឃដែលលង់លក់និងមានប្រាថ្នាចូលរួមនៅតែណាឬក៏ថាធ្លាក់ទៅក្នុងអកតិធម៌តែប៉ុណ្ណោះអបមាទបដិបតិណាទេណាឬអបមាទប្រតិបត្តិសេចក្តីនេះលោកពោលមានបទវិរុសហើយល្អរកអ្វីមកឲ្យព្រៀបស្មើបំបានបដិបត្តិឬប្រតិបត្តិដោយអបមាទៈអបមាទៈជាមូលណាស់ទេណាឬជាធម៌មួយអបមាទៈកុសលលធម៌មានអបមាទៈឬជាឫសឬក៏ជាទីតាំងអបមាទៈណាស់ទេណាទុកថាជាឫសនៃកុសលធម៌បំផុតពលគឺជាដើមនៃកុសលបើដូច្នោះសុថាតាព្រះសង្ឃស្រុកខ្មែរសុថាតាស្ដេចខ្មែរសុថាតាអ្នកដឹកនាំខ្មែរសុថាតាបណ្ឌិតពហុសូត្រខ្មែរមានអបមាទៈលក្ខណៈឬអបមាទៈលក្ខណៈនេះលក្ខណៈនៃអបមាទៈនេះក្នុងសង្គមខ្មែរមានចំនួនប្រមាណភាគរយខ្ញុំជឿជាក់ថាប្រហែលជាមិនមាន 5% ទេតើបខ្មែរកើតវិបត្តិកើតកលយុគរកអ្វីប្រៀបផ្ទឹមបំបានកាលព្រះសក្យមណីណាទេណាសំពុតចិត្តនឹងចូលកាន់ខណ្ឌនៅពេលទៅទ្រង់មានព្រះពុទ្ធបណ្ដាំយ៉ាងច្បាស់ឲ្យចងចាំរាល់គ្នាថាអ្នកទាំងឡាយចូលញ៉ាំងស្មារតីណាទេណាឲ្យបរិបោដោយអបមាទៈខ្មែរមិនមានទេត្រង់ផ្ដាំតែត្រឹមប៉ុណ្ណោះហើយក៏ចូលបរិណិព្វានបងប្អូនជនរំជើបខ្មែរទាំងឡាយកាលបើព្រះអង្គចូលកាន់ព្រះនិព្វានទៅហើយគួពុទ្ធពួកគួពុទ្ធមេមកជននឹកដល់ព្រះបណ្ដាំនេះរឿយរឿយកាលណាបណ្ដាំរឿយរឿយហើយសក្តីធ្វើប្រហែលស្កាដៃស្កាជើងប្រហែលជាមិនមានដល់សង្ឃអង្គណានោះទេព្រោះតែភ្លេចស្មារតីនេះហើយដូច្នេះនេះក៏ចូលទៅក្នុងការប្រមាទតិណាតែណាមិនមែនប្រមាទថាទេប្រមាទតិនេះគឺការភ្លេចស្មារតីភ្លេចស្មារតីសេចក្តីប្រព្រឹត្តខុសដូច្នេះការអត្ថាធិប្បាយស្រាយបំភ្លឺស្ដីអំពីធម៌3ប្រការគឺសេចក្តីស្អាត3យ៉ាងសេចក្តីស្អាតដោយកាយសេចក្តីស្អាតដោយវាចាសេចក្តីស្អាតដោយចិត្តយើងដឹងហើយសេចក្តីស្អាតដោយកាយគឺមាន3សេចក្តីស្អាតដោយវាចាគឺមាន4សេចក្តីស្អាតដោយចិត្តគឺមាន3ខ្ញុំជឿជាក់ថាខ្មែរអ្នកកាន់ព្រះពុទ្ធសាសនា
យ៉ាងហោចណាស់ក៏បានយល់ខ្លះដែរការអត្ថាធិប្បាយស្រាយបំភ្លឺព្រះធម៌តាមបទព្រះគម្ពីរព្រះសត្តនបិដទីខណកាយបាតិកវៈដោយយល់ទៅតាមការពេលវេលាមានកំណត់ខ្ញុំប្រកាសណាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលើជំរាបលាបងប្អូនត្រឹមតែប៉ុណ្្នឹងបាទ